Ok,សួស្តីអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះយើងបន្តការសិក្សារបស់យើងបន្តទៀតតកតងជាមួយនឹងថាកេរទី3មានន័យថា how to learn English grammar effectively បាទហើយបើយើងដាក់ចំណងជើងបែបនេះគឺមានន័យថាតើយើងត្រូវរៀនភាសាអង់គ្លេសបើមានន័យថាវិជ្ជាករអង់គ្លេសឲ្យមានប្រសិទ្ធភាពនឹងបែបណាបាទព្រោះខ្ញុំដាក់បែបនេះចង់បញ្ជាក់ថាយើងអាចរៀន grammar ទៅតាមសៀវភៅបាទ grammar book បាទសៀវភៅវិជ្ជាករជាច្រើនណាបាទនៅយើងបានឃើញនៅលើទីផ្សារជាច្រើនបាទតកតងមួយនឹងការរៀនវិជ្ជាករនេះបាទប៉ុន្តែយើងអាចរៀនបានប៉ុន្តែឥឡូវយើងធ្វើមកជា clip បាទជា clip វាមានន័យថាមានលក្ខណៈប្រសើរជាងដោយសារតែយើង select យកចំណុចបាទសំខាន់ដែលតកតងជាមួយនឹងការប្រើប្រាស់ប្រចាំថ្ងៃផងយើងដែលយើងគិតថានេះគឺជាចំណុចសំខាន់ដែលយើងគួរតែចេះមុនណាគួរតែចេះមុនគេបាទជាចំណុចចម្បងបាទដូចជាការដែលមានន័យថាគ្រប់វិ clip ទាំងអស់ដែលខ្ញុំដាក់ដែលខ្ញុំជ្រើសរើសយកមកបង្រៀននេះគឺគិតថាជាចំណុចដែលយើងគួរតែចេះមុនឲ្យហើយបាទព្រោះយើងមានចំណុច grammar grammar នឹងច្រើនណាស់បាទច្រើនណាស់ប៉ុន្តែយើងគិតថាអាណាគួរឲ្យចាប់អារម្មណ៍ជាងគេឬអាណាដែលយើងប្រើប្រាស់សប្តាហ៍ថ្ងៃឬក៏ចំណុចណាដែលយើងប្រឈមមុខសប្តាហ៍ថ្ងៃឬក៏ចំណុចណាដែលសិស្សយើងនិស្សិតយើងបាទប្រឈមមុខនឹងការដែលគាត់ឆ្ងល់ថាហេតុអីបានទៅបែបហ្នឹងអញ្ចឹងណាបាទអញ្ចឹងយើងតាមរយៈបទពិសោធន៍របស់ខ្ញុំជិត30ឆ្នាំនៃការបង្រៀនភាសាអង់គ្លេសនេះមកគឺខ្ញុំគិតថាខ្ញុំជ្រើសរើសចំណុចមួយចំនួនបាទយកមកបង្រៀនបង្កើតជាមេរៀនថ្មីបាទដែលរៀបចំថ្មីឡើងវិញដែលអាចធ្វើឲ្យយើងងាយនឹងការចាប់យកបាទតកតទៅនឹងការរៀបចំនេះបាទព្រោះអីនៅក្នុងសៀវភៅ grammar book គេមិនបានរៀបចំបែបនេះទេណាមិនបានរៀបចំបែបនេះទេអញ្ចឹងយើងមានលក្ខណៈនៃការរៀបចំឡើងវិញបានល្អគិតថាអាចជំនួយដល់អ្នកសិក្សាអាចងាយយល់ឬក៏ឆាប់ចាំឬក៏ចាំបានយូរបាទហើយអញ្ចឹងឥឡូវថ្ងៃនេះយើងចូលទៅមេរៀនទី16បាទចំណងជើងផងយើងគឺតកតងជាមួយ do និង make បាទណា unit 16យើងថ្ងៃនេះពាក្យ make ពាក្យ do និងពាក្យ make នេះបាទគឺជាពាក្យមួយដែលយើងបកខ្មែរយើងថាធ្វើណាអញ្ចឹងបើយើងគិតជាខ្មែរយើងពាក្យថាធ្វើនឹងវាងាយណាស់ក្នុងការប្រើប្រាស់បាទគ្រប់ situation បាទគ្រប់action ទាំងអស់បាទអាចបកថាធ្វើនេះធ្វើនោះគ្រប់បែបយ៉ាងណាប៉ុន្តែសម្រាប់ភាសាអង់គ្លេសគឺពាក្យថាធ្វើនឹងមានច្រើនរបៀបបាទមានច្រើនរបៀបជាច្រើនកិរិយាចង់និយាយថាជាច្រើនកិរិយាសព្ទដែលយកពាក្យខ្មែរយើងថាធ្វើនេះយកមកប្រើណាប៉ុន្តែអង់គ្លេសអាចប្រើច្រើនណាច្រើនកិរិយាសព្ទដែលមានន័យដូចប្រហែលខ្មែរយើងបាទតែខ្មែរយើងមិនខ្វល់ទេឬក៏មិនលំបាកទេក្នុងការប្រើប្រាស់ពាក្យថាធ្វើបាទប៉ុន្តែអង់គ្លេសយើងមានជាច្រើនដូចជាថ្ងៃនេះយើងយកពាក្យ do និងពាក្យ make មកនិយាយពាក្យនេះគឺមានការប្រើប្រាស់ផ្សេងគ្នាពេលខ្លះបាទយើងត្រូវតែចាំបើមិនចាំទេយើងប្រើខុសហើយដែលយើងអង់គ្លេសហៅថាយើង make an error បាទបង្កើតនៅកំហុសដែលយើងអត់ចេះសោះហើយយើងនិយាយទៅវាខុសទាំងស្រុងបាទមួយទៀតយើងហៅថា mistake បាទ mistake ក៏ជាកំហុសដែរកំហុសដែលយើងដឹងតែយើងនៅតែធ្វើឲ្យខុសបាទអញ្ចឹងមានន័យថា mistake នេះសូម្បីតែ native speaker គាត់អាចបង្កើត mistake ដែរណាប៉ុន្តែយើងសម្រាប់ second ឬក៏ foreign language learner វាអាចបង្កើត mistake ផងវាបង្កើត error ផងព្រោះយើងអត់យល់ថាមិនបានគេប្រើអញ្ចឹងហើយយើងចេះតែប្រើតាមទម្រង់នៃភាសាទី1ផងយើងអញ្ចឹងណាបាទអញ្ចឹងបាទយើងត្រូវយកមកប្រៀបធៀបបាទត្រូវយកមកប្រៀបធៀបរវាងភាសាខ្មែរយើងនិងភាសាអង់គ្លេសបាទព្រោះអីវាមិនមែនជាងាយទេបាទត្រូវធ្វើការចងចាំថាតើពេលណាយើងប្រើ do ពេលណាយើងប្រើ make អញ្ចឹងនៅក្នុងមេរៀននេះបាទសូមជម្រាបអ្នកសិក្សាទាំងអស់ថាយើងមាននាមជាច្រើនដែលលើកយកមកជាឧទាហរណ៍បាទជាក្រុមតែម្ដងណាយើងប្រមូលដាក់នាមទាំងអស់តើនាមណាខ្លះប្រើជាមួយ do តើនាមណាខ្លះយើងប្រើជាមួយ make បាទអញ្ចឹងលក្ខណៈហ្នឹងហើយដែលខ្ញុំចង់បញ្ជាក់ថា how to learn English grammar effectively អញ្ចឹងយើងមិនមានតែមួយយកតែពីរយកមកគ្រាន់តែលើកទៅធ្វើតេស្តយកមកដាក់យើងសិក្សាតែ4-5នាទី4-10នាទីអញ្ចឹងណាអញ្ចឹងខ្ញុំសូមនិយាយរឿងហ្នឹងតិចទៅជួនកាលអ្នកសិក្សាឃើញនាទីច្រើនណាបាទឃើញនាទីច្រើនទៅអត់ចង់រៀនទេមេរៀនហ្នឹងថាកន្លះម៉ោងឬក៏1ម៉ោងជាងអីហ្នឹងណា
បាទ40 50នាទីចឹងទាំងខ្ជិលមើលដោយសារវែងពេកចឹងបើសិនបើយើងរៀន clip ខ្លះណាបាទអ្នកខ្លះគាត់យកបង្កើត YouTube ចឹងដែរប៉ុន្តែគាត់5នាទី6 7នាទីសួរថា6 7នាទីអាចរៀនអស់ទេមិនអាចអស់ទេសូម្បីតែខ្ញុំគ្រាន់តែបរិយាយមិញតិចប្រាប់ហ្នឹងគឺចង់អស់5 6នាទីហើយណាហើយបើសិនបើយើងចូលទៅដល់រៀនវឹបតែម្ដងមិនបានបរិយាយអំពីហេតុផលអំពីឫសគល់អំពីគោលបំណងថាហេតុអីបានយើងធ្វើអញ្ចឹងទៅដល់យើងរៀនយកវាដូចអត់ជាមានអ្វីអីសំខាន់សោះណាបាទអញ្ចឹងមេរៀនណាដែលច្រើននាទីកាន់តែពេញលេញណាអរគុណអ្នកសិក្សាទាំងអស់គ្នាណាអញ្ចឹងយកចិត្តទុកដាក់ជាមួយមេរៀននេះដែលខ្ញុំគិតថាសូម្បីតែខ្ញុំពេលខ្លះណាខ្ញុំខ្លួនឯងពេលខ្លះបាទត្រូវតែគិតថាតើពេលណាប្រើ make ពេលណាប្រើ do ពួកពាក្យទាំងអស់នោះប្រែតែធ្វើបាទចឹងមាន perform ក៏ថាធ្វើ create ក៏ធ្វើ make up ក៏ធ្វើណាចឹងធ្វើអីខ្លះអញ្ចឹងនៅក្នុងនេះយើងយកពាក្យ do និងពាក្យ make ដែលជាពាក្យមួយត្រូវបានគេប្រើប្រាស់ជាទូទៅនៅក្នុងភាសាប្រចាំថ្ងៃយើងអញ្ចឹងបាទអញ្ចឹងអ្នកសិក្សាសូមតាមដានណារហូតដល់ចប់ដើម្បីយើងដឹងនៅអ្វីដែលថ្មីបាទថាតើពាក្យ do និងពាក្យ make នេះប្រើជាមួយនាមប្រភេទណាខ្លះអូខេអរគុណច្រើនអញ្ចឹងយើងចាប់ផ្ដើមបាទ grammar explanation ណាបាទការបញ្យល់អូខេ number 1 we often use do with certain noun to describe activity or something that have an effect on people okay once again we often use do បាទជារឿយៗយើងប្រើកិរិយាសព្ទ do with certain noun ជាមួយនឹងនាមមួយចំនួនបាទណាអញ្ចឹងពេលដែលអ្នកសិក្សាជាមួយខ្ញុំយើងបាទខ្ញុំមានបកអញ្ចឹងទៀតអញ្ចឹងអ្នកសិក្សាយល់អំពីប្រយោគនឹងឃ្លោងឃ្លាត្រូវបកមិនឲ្យបានត្រឹមត្រូវពុំមែនបកឲ្យទំនងទេណាអ្នកសិក្សាណាបកឲ្យត្រូវបកឲ្យត្រូវមានន័យថាវាស្ដាប់ទៅវាព្រោះហើយមិនថាទំនងទេវាព្រោះវាត្រូវហើយបាទព្រោះវាស្ដាប់ទៅវាយើងបកទៅត្រូវគឺមានន័យថាយើងស្ដាប់ទៅវាទំនងណាអញ្ចឹងមិនបកឲ្យគ្រាន់តែពីរោះហើយណាអញ្ចឹងអាចមើលអានឹងថែមទៀតណាអ្នកសិក្សាទាំងអស់គ្នាត្រូវបកយ៉ាងម៉េចបាទគឺថាជាមួយនឹងនាមមួយចំនួន to describe activities ដើម្បីពិពណ៌នាអំពីសកម្មភាពទាំងឡាយ or things ឬក៏បញ្ហាទាំងឡាយ that have an effect on people ដែលមានផលប៉ះពាល់បាទផលប៉ះពាល់នេះអាចនិយាយថាល្អក៏បានអាក្រក់ក៏បានដែរណាបាទ effect ហ្នឹងដែលមានផលមកលើមនុស្សទាំងឡាយតែមានលទ្ធផលឬក៏មាន result វាណាបាទមកលើមនុស្សទាំងឡាយអញ្ចឹងមើលឧទាហរណ៍ sample I can't wash up I have to do my homework បាទអញ្ចឹងមានន័យថាខ្ញុំមិនអាចលាងចានបានទេបាទ I have to do my homework បាទអញ្ចឹងយើងចង់បញ្ជាក់ថា do homework នេះណាអញ្ចឹងចង់បញ្ជាក់ថាពាក្យ homework ត្រូវតែប្រើជាមួយ do មិនប្រើជាមួយ make ទេណាមិនប្រើជាមួយ make គឺប្រើមួយ do បាទខ្ញុំទៅធ្វើ homework របស់ខ្ញុំអញ្ចឹងយើងចាំ noun មួយ noun នេះគឺប្រើមួយ do ណា do homework okay one again one more example the campaign may have done more harm than good គេថាការធ្វើយុទ្ធនាការណាពីនេះណាការធ្វើយុទ្ធនាការហ្នឹងគឺអាចធ្វើឲ្យមានការមានហាមមានប៉ះពាល់ផលអាក្រក់ណាបាទហាមប៉ះពាល់ហ្នឹងមានន័យថាអាចទាំងរាងកាយទាំងផ្លូវចិត្តអីចឹងហាមណាបាទធ្វើឲ្យមានការប៉ះពាល់ច្រើនជាងល្អមានន័យថាធ្វើឲ្យមានផលអាក្រក់ហ្នឹងបាទច្រើនជាងផលល្អបាទអញ្ចឹងធ្វើដែរនេះធ្វើណាបាទអញ្ចឹងប្រើជាមួយ do harm បាទធ្វើឲ្យមានផលអាក្រក់បាទជាងផលល្អបាទអញ្ចឹងមានន័យថា noun harm នេះបាទយើងដាក់ trade ណាបាទ noun harm នេះបាទគុណនេះវា harmful ណាតែអញ្ចឹងយើងប្រើមួយ do ដែរបាទអញ្ចឹងនេះជាឧទាហរណ៍ជាទូទៅមួយបាទអញ្ចឹងឥឡូវយើងមើលបន្តទៀតបាទអូខេយើងមើលកំណត់សម្គាល់ other noun commonly used with do include បាទនេះបាទខ្ញុំបញ្ជាក់ថាអញ្ចឹង slide ទី1យើងបង្ហាញឧទាហរណ៍មួយណាមួយពីរដែលតាក់ទងជាមួយនឹងការប្រើនាមមួយចំនួនដែលប្រើមួយ do ឥឡូវនេះយើងមាននាមមួយចំនួនធំដែលយើងបានលើកមកនេះអញ្ចឹងយើងចាំទៅអ្នកសិក្សាទាំងអស់គ្នាចាំថានាមប្រភេទហ្នឹងគឺប្រើជាមួយ do ណាបាទប្រើជាមួយ do គឺថានាមដតីទៀតដែលត្រូវបានគេប្រើប្រាស់ជាទូទៅជាមួយ do រួមមានបាទ business ណាអញ្ចឹងមានថា do business
và thưa grocery và thưa chùm nuôi nhé do damage đó do damageមានន័យថាស្មើវា to damage មានន័យថាធ្វើឲ្យមានការខូចខាត do an exercise បាទធ្វើការហាត់ប្រាណណាអូខេឬក៏ do somebody a favor ក៏បានកាលណាយើងដាក់បែបហ្នឹងយើងអាចជាជំរើសឬក៏ do a favor ឬក៏ do somebody a favor អញ្ចឹង do somebody a favor ស្មើនឹងពាក្យថា to give somebody a hand បាទអញ្ចឹង to give somebody a hand បាទមានន័យថាឲ្យដៃនរណាម្នាក់ណាបាទអញ្ចឹងអ្នកសិក្សាប្រយ័ត្នយើងឃើញ to give somebody a hand ឲ្យដៃ no ណាអញ្ចឹង to give to do somebody a favor ឬក៏ to give somebody a hand វាស្មើពាក្យថា to help somebody បាទជួយនរណាម្នាក់ណាជួយធ្វើការជួយអីចឹងបាទមួយទៀតឬក៏ do good ឬក៏ do no good បាទអញ្ចឹង do no good បើយើងនិយាយថា do good មានន័យថាវាល្អណាបាទធ្វើអញ្ចឹងទៅវាល្អបាទណាដល់ do no good មានន័យថាអត់ល្អបាទឬក៏ do any good បាទអញ្ចឹងដាក់ do any good ទៀតក៏បានដែរបាទថែម any good អញ្ចឹងក៏បានបាទ do any good បាទមានល្អខ្លះអញ្ចឹងទៅណាdo homework បើយើងមានមិញហើយឬក៏ do somebody an injury បាទ injury ណាបាទជួយ do somebody an injury មានន័យថាធ្វើឲ្យណាម្នាក់មានរបួសណា injury មានរបួសបាទធ្វើណាម្នាក់មានរបួសគេធ្វើដែរណាធ្វើ do a job បាទធ្វើការងារណាអូខេ do research បាទធ្វើការស្រាវជ្រាវអញ្ចឹងសរុបឡើងវិញពាក្យ do បាទនៅក្នុង clip នេះគឺយើងមាន noun មួយណាគឺ business damage exercise favor good any good ឬក៏ homework injury job research បាទអញ្ចឹងយើងមាន noun មួយចំនួននេះបាទយើងចាំថាកាលណា noun នឹងត្រូវការ verb គឺ do ណាបាទប្រើមួយ do បាទអញ្ចឹងត្រូវចាំបាទ In informal English we can use do instead of other verb to talk about certain job គឺថានៅក្នុងភាសាអង់គ្លេសមិនផ្លូវការយើងអាចប្រើប្រាស់ do ជំនួសឲ្យកិរិយាសព្ទមួយផ្សេងទៀតដែលនិយាយអំពីការងារមួយចំនួនណានេះបាទសូមចាំណា certain job បាទការងារមួយចំនួនបាទការងារមួយចំនួនឥឡូវមើល example នេះបន្ថែមណាបាទយើងអាចបន្ថែម example can you do the shoe before the children go to school បាទអញ្ចឹង do the shoe នោះមានន័យថាសម្អាតស្បែកជើងបាទតើអ្នកអាចសម្អាតស្បែកជើងមានយើងដោះយើងជូតអីវាអញ្ចឹងទៅប៉ូលីអីចឹងណាបាទអញ្ចឹងមិនធ្វើស្បែកជើងទេណាបងប្អូនណាបាទហ្នឹងចឹងការយើងគិតថាត្រូវខុសបាទអញ្ចឹងត្រូវតែរៀនវិជ្ជាករណាអ្នកសិក្សាបើយើងអត់រៀនវិជ្ជាករទេយើងមិនអាចថាមិនបានថាត្រូវមិនបានថាខុសបាទអញ្ចឹងយើងត្រូវតែ follow ទៅតាម grammar rule ណាអ្នកសិក្សាបើយើងអត់រៀនអត់ចេះទេបាទពិតតែអត់ចេះតែម្ដងណាខ្ញុំខ្លួនឯងនៅឆ្លងកាត់ការរៀនភាសាអង់គ្លេសនឹងយូរមកហើយណាយូរច្រើនហើយបាទតាំងពីខ្ញុំអាយុ17ឆ្នាំខ្ញុំស្គាល់ ABC រៀនមករហូតមកអញ្ចឹងខ្ញុំគិតថាខ្ញុំមានការលំបាកក្នុងការឆ្លងកាត់ការប្រើប្រាស់ទាំងអស់នេះអញ្ចឹងហើយបានខ្ញុំបង្រៀនសិស្សខ្ញុំតែងតែប្រាប់គាត់ណាបាទប្រាប់គាត់ថាយើងត្រូវតែដឹងការប្រើប្រាស់វណ្ណភាសានេះមួយបាទតើនាមមួយណាប្រើមួយ verb មួយណា verb ណាទៅតម្រូវប្រើជាមួយនាមណាខ្លះយើងចងចាំណាបាទអត់អាចយកមកដាក់និយាយតែមួយម៉ាត់ឲ្យត្រូវទាំងអស់ទេបាទអញ្ចឹងរៀនមួយចាំមួយរៀនមួយចាំពីររៀនមួយចាំ3អញ្ចឹងណាបាទបើមិនចាំមានន័យថាយើងនឹងហើយគឺរៀនខ្សោយហើយណាបាទយើងបញ្ជាក់ទៅខ្លួនឯងថាកាលណាយើងរៀនខ្សោយគឺមកពីយើងអត់ចាំណាបងប្អូនណាអញ្ចឹងបើចាំមកពីអីទី1តើខំទិញបើសិនបើយើងមិនខំទិញទេមិនចាំទេមិនមែនខួរក្បាលមកពីលើមេឃណាទេណាដូចជាខ្ញុំតិចដើមយើងត្រូវតែទិញអរគ្នាណាមិនមែនថាយើងអ្នកខ្លះសម្បត្តិទឹកចិត្តថាខ្ញុំរៀនអត់ចេះទេអត់ចង់រៀនទៀតទេបាទមែនទេណាអ្នកសាអត់មានអ្នកណាខួរក្បាលមកពីណាទេបើសិនបើយើងមិនទន្ទិញវារឿយៗទេវានឹងចាញ់ពីយើងហើយណាអ្វីដែលយើងចាំតិចតួចនឹងរលប់បាត់អស់បាទអត់បាត់អស់ពីខ្លួនយើងឈឹងតែម្ដងបាទអញ្ចឹងមានតែរំលឹកវានិយាយវាប្រើវាទៅបាទវានឹងរស់នៅជាមួយយើងហើយណាអរគុណអញ្ចឹងសូមបញ្ជាក់ថាយើងត្រូវតែទន្ទិញវាចាំតិចទៅណាប្រើមួយអីអញ្ចឹងណាទាំងសាណាពួកអ្នករៀនសូត្រមិនងាយទេបាទមិនសប្បាយប្រហែលទេនិយាយតាមត្រង់ប៉ុន្តែបើយើងចេះទៅក៏យើងសប្បាយដែរណាបាទវាមិនមែនថាមួយជីវិតយើងរៀនអត់ចេះរហូតមិនទេបាទមិនអញ្ចឹងទេអញ្ចឹងកុំឲ្យបាក់ទឹកចិត្តបាទអញ្ចឹងយើងខំប្រឹងទៅណាអូខេបាទសូមបន្តឡើងវិញបាទតែ can you do the shoe before the children go to school តើបាទនេះអាចថានិយាយទៅលើម៉ាក់ឬក៏ម៉ាក់និយាយជាមួយប៉ាអីចឹងណា
បាទថាតើអ្នកអាចបោះសម្អាតបាច់ជើងនឹងជូតអីចឹងបូលីអីចឹងណាបាទមុនកូនទៅរៀនដែរបានដែរទេបាទអញ្ចឹងសួរណាអាចជូតសម្អាតអត់អញ្ចឹងក្មេងៗវាអត់ចេះជូតណាអញ្ចឹងយើងជាពុកជាម៉ែជាបងជាអ៊ំអញ្ចឹងណាអាចជួយសម្អាតអីតិចទៅបាទ and you going to do your hair it look untidy បាទអានេះខ្មែរយើងប្រើហ្មងបាទធ្វើសក់ណាអរគុណអ្នកនរគ្នាណាធ្វើសក់គឺប្រើដូចខ្មែរយើងបេះបិទតែម្ដងបាទតែអ្នកនឹងមិនធ្វើសក់ទេបាទសក់ណែឯងមើលទៅដូចជាអត់របៀបសោះបាទធ្វើសក់ហ្នឹងគឺចង់និយាយថាសិតជាងការឲ្យគេទៅគៀបអីចឹងជាងការសក់យើងខានគៀបឥឡូវជាពិសេសស្រីណាបាទខានគៀបខានអីចឹងយូរគេកក់គេគៀបអីចឹងទៅវាដូចជាកទ្រីងកទ្រឿងបាទ untidy ខ្លាំងបាទអញ្ចឹងមានន័យថាធ្វើសក់ហ្នឹងមានន័យបាទយើងអាចថាយើងទៅឲ្យគេកក់ឬក៏ខ្លួនឯងយើងអាចកក់ខ្លួនឯងយើងអាចគៀបខ្លួនឯងក៏បានដែរបាទឧបករណ៍ខ្លះយើងអាចធ្វើសក់ដោយខ្លួនឯងបានណាបាទសិតវាសម្អាតវាទាំងទៅបាទវាស្អាតដែរអូខេណាអញ្ចឹងកិរិយាសព្ទនេះគឺដូចខ្មែរតែម្ដងបាទធ្វើសក់យ៉ាអរគុណសូមមើលទៅមួយទៀតបាទអូខេនឹងចំណុចទី1ដដែលណាបាទចំណុចទី1តកតងមួយ do we can also use do instead of for example arrange flowers បាទយើងអាចដាក់ name ហ្នឹង arrange flowers cook or make a curry បាទ curry ស្ល curry ចឹងទៅ cut nail hair make bed tidy a cupboard a deck or a garden បាទសូមមើលឡើងវិញគឺថា we can also use do បាទយើងអាចប្រើកិរិយាសព្ទ do ជំនួសឲ្យឧទាហរណ៍ថាពាក្យ arrange ណាមានន័យថាបើតាមធម្មតា arrange flower ណាអញ្ចឹងប៉ុន្តែយើងថា do flower បានដែរមានន័យថារៀបចំណាបងប្អូនណារៀបចំផ្កាបាទដូចយើងហ្នឹងរៀបចំផ្កាយើងទិញផ្កាមកថ្ងៃសិលថ្ងៃអីចឹងទៅឬក៏យើងលក់ដូរផ្កាអញ្ចឹងទៅយើងត្រូវរៀបចំវាឲ្យមានរបៀបតាមប្រភេទផ្កាអញ្ចឹងយើងប្រើពាក្យ arrange flower អាចប្រើពាក្យថា do flower ប្រយ័ត្នយើងឃើញគេប្រើ do flower ហីធ្វើផ្កាឯណូណាអរគុណបាទអរគុណអញ្ចឹងសូមចាំមែនតើទី2អាចជំនួសពាក្យ cook អញ្ចឹង do curry do a curry មានន័យថាចម្អិនសាឡការីឬក៏ធ្វើសាឡការីនេះខ្មែរយើងធ្វើសាឡការីថ្ងៃហ្នឹងដែរទៅវត្តអីមានម្ហូបអីខ្ញុំធ្វើសាឡការីមានន័យថាយើងស្លសាឡការីណាអរគុណណាសូមចាំមែនតើឬក៏ make a curry ក៏បានអញ្ចឹងយើងប្រើ do a curry cook a curry ឬក៏ make a curry ណាអរគុណបងប្អូនសូមចងចាំបាទ cut បាទអញ្ចឹងអាចជំនួសពាក្យថា cut nail ឬក៏ hair អញ្ចឹង do nail ធ្វើកញ្ចក់ខ្មែរយើងប្រើតាណាធ្វើសក់ធ្វើកញ្ចក់យេសក់នេះយើងមានបាញ់ហើយណាបាទធ្វើសក់ធ្វើកញ្ចក់ឬក៏ make បាទជំនួសឲ្យ make ដែរដូចជា do bed បាទ make bed មានតែរៀបចំគ្រែណាបាទធ្វើគ្រែដល់នេះណាតែតើផ្ទះខ្ញុំគ្រួសារខ្ញុំគាត់រកស៊ីធ្វើគ្រែមែនទេអញ្ចឹងមិន do bed ទេឬក៏ make bed ទេបាទណាអូខេ tidy បាទ tidy មានន័យថារៀបចំឲ្យមានរបៀបអញ្ចឹងយើងអាចជំនួសពាក្យ tidy ហ្នឹងគឺមានថា do a cupboard បាទ cupboard នេះមានន័យថាទូណារៀបចំទូយើងដាក់ចានក៏បានឬក៏ដាក់អីទូយើងដាក់អីដាក់ហ្នឹងបើថាយើងរៀបចំវាទៅណាបាទអញ្ចឹងរៀបចំវាទៅឬក៏ deck បាទ deck នេះគឺនិយាយចំទៅគឺអាចថារបស់ចង់និយាយថា deck នេះគឺចង់និយាយថាចេះដូចថាបើសិនបើនៅលើកប៉ាល់នៅលើទូកអីចឹងបាទវាមានជាន់វាអញ្ចឹងហៅថា deck អញ្ចឹងយើងរៀបចំដាក់វាទៅឲ្យបានស្រួលបួលបាទដាក់អីវ៉ាន់ដាក់អីអញ្ចឹងណាអូខេឬក៏ do a garden yes do a garden បាទយើងប្រើ garden ក៏បានណាប្រើ garden ក៏បានអរគុណយើងមើលទៅចំណុចមួយទៀតតកតងជាមួយនឹង do ដែរណាបាទគឺមានន័យថា we also use do when we talk about general or indefinite rather than particular activity បាទអញ្ចឹងមានន័យថាយើងប្រើកិរិយាសព្ទ do នេះផងដែរបាទនៅពេលដែលយើងនិយាយអំពីសកម្មភាពជាទូទៅបាទនិយាយពីសកម្មភាពទូទៅឬក៏សកម្មភាពមួយដែលមិនច្បាស់លាស់បាទណា indefinite ជាងសកម្មភាពពិសេសបាទជាសកម្មភាពពិសេសមានន័យថាយើងប្រើ do នេះគឺសំដៅទៅលើសកម្មភាពមួយជាទូទៅបាទអត់ច្បាស់លាស់ទេណាជាទូទៅបាទជាងច្បាស់លាស់ឥឡូវសូមមើលឧទាហរណ៍ខាងក្រោម I think David has done something បាទ to the computer I can't get it to work
គេថាខ្ញុំគិតថាដាវីតបានធ្វើអីណាជាមួយកុំព្យូទ័រហ្នឹងហើយបាទខ្ញុំសុំសេចក្ដីណា something បាទនេះបាទខ្ញុំបើកវាអត់ចេញចុះបាទមានន័យថាយើងបើកវាអត់ចេញបាទណាបើកអត់ចេញបាទមិនជាចុចអីបែបណាមួយចឹងទៅបើកអត់ចេញណាអត់ដំណើរការអូខេមួយទៀតបាទ did you do anything about the broken window this morning គេថាតើអ្នកមានបានធ្វើអ្វីទេបាទចំពោះបង្អួចដែលបាក់បែកព្រឹកមិញហ្នឹងបាទអញ្ចឹងឥឡូវដល់មានន័យថាបង្អួចហ្នឹងវាបាក់បែកព្រឹកមិញវាបែកវាខូចព្រឹកមិញតើអ្នកឯងមានបានធ្វើអីវាអត់ណាបានធ្វើអីវាអត់អ្មេចបានវាបែកវាខូចអីចឹងណាបាទអញ្ចឹងមានន័យទូទៅមិនមែនថាយើងអត់បានដឹងថាអ្នកបានដំវាបានវាយវាទាត់ធាក់វាអត់ទេអាហ្នឹងគឺយើងប្រើ do ក្នុងន័យជាលក្ខណៈអ្វីមួយគឺ general បាទ general ជាទូទៅឬក៏ indefinite បាទมันច្បាស់លាស់ណាចឹងដូចយើងចឹងថាខ្ញុំគិតថាដាវីតបានធ្វើអីជាមួយកុំព្យូទ័រខ្ញុំបើកវាអត់ចេញសោះបាទតើអ្នកឯងបានធ្វើអីជាមួយប្រួយហ្នឹងមិនបានប្រួយហ្នឹងវាបែកណាព្រឹកមិញហ្នឹងចាពីមុនមកអត់អីទេប៉ុន្តែឥឡូវមិនបែកចឹងណាអូខេបាទសូមមើលទៅចំណុចមួយទៀតបាទចឹងមានការប្រើច្រើនតាក់ទងមួយ do ណាចឹងមិនងាយប្រហែលទេមិនថា do ធ្វើស្រួលណាបាទហ្នឹងអត់ចប់អត់ទេច្រើនយ៉ាងដែរណាបងប្អូនបាទអូខេ we sometimes specify particular activity after first introducing the action in general we do គឺថាជានៅពេលខ្លះយើង specify មានន័យថាច្បាស់លាស់មានន័យថា specify មានន័យថានិយាយសកម្មភាពឬក៏សំដៅទៅលើសកម្មភាពពិសេសណាមួយច្បាស់លាស់បាទបន្ទាប់ពីត្រូវបានសកម្មភាពនោះត្រូវបានគេណែនាំបាទមានថា introducing the action បាទសកម្មភាពទាំងអស់នោះ in general we do បាទជាមួយពាក្យ do សូមម្ដងទៀតណាគឺថាពេលខ្លះយើងប្រើបាទដើម្បីបញ្ជាក់ពីសកម្មភាពពិសេសណាមួយបាទបន្ទាប់ពីសកម្មភាពទាំងឡាយត្រូវបានគេណែនាំណាជាទូទៅជាមួយពាក្យ do example I did a good amount yesterday okay I finished the report I order some new textbook គឺថាខ្ញុំបានធ្វើបាទការងារយ៉ាងច្រើនណាមកនេះចំនួនឲ្យការងារមួយចឹងទៅបាទ youth នោះមានន័យថាការងារនឹងមួយចំនួនដ៏ច្រើនកាលពីម្សិលមិញបាទខ្ញុំបានបញ្ចប់របាយការណ៍ណាខ្ញុំបានបញ្ចប់របាយការណ៍បាទអញ្ចឹងចំនួនដល់យើងប្រើពាក្យថាខ្ញុំបានបញ្ចប់របាយការណ៍ហើយខ្ញុំនឹងកំងបាទនៅ textbook ថ្មីជាច្រើនបន្ថែមទៀតបាទអញ្ចឹងមានន័យថានេះគឺមានន័យថាយើងបានធ្វើអ្វីមួយបាទដ៏ច្រើនកាលពីសម័យបាទហើយយើងមិនបញ្ជាក់ថាអ្វីដែលអ្វីមួយនោះគឺថាខ្ញុំបានបញ្ចប់របាយការណ៍ណានេះបានបញ្ចប់របាយការណ៍ខ្ញុំបានកំងសៀវភៅ textbook បាទជាច្រើនថ្មីជាច្រើនគឺយើងបញ្ជាក់ថានេះយើងបានធ្វើការងារជាច្រើនហ្នឹងគឺយើងចាប់ផ្ដើមរៀបរាប់បានបញ្ចប់នេះបានបញ្ជានេះណាជាកំងអញ្ចឹងអូខេអរគុណបាទសូមមើលចំណុចទី2បាទយើងនៅតាក់ទងជាមួយនឹងពាក្យ do ដដែលណាបាទតាក់ទងជាមួយនឹងពាក្យ do ដដែលគឺថា we use do with an ing form as a noun when we talk about job and leisure activity បាទសូមមើលឡើងវិញបាទ we use do យើងប្រើ do with an ing form បាទជាមួយនឹងទម្រង់ ing នេះបាទទម្រង់ ing នៅពេលដែលនាមបាទ as a noun ជានាម sorry when we talk about job បាទនៅពេលដែលយើងនិយាយពីការងារ and leisure activity បាទ leisure activity មានន័យសកម្មភាពពេលទំនេរណាបាទសកម្មភាពពេលទំនេរដែលយើងធ្វើហ្នឹងបាទយើងប្រើ do a word or phrase such as the some a bit of etc is usually used before the noun បាទអញ្ចឹងមានន័យថាពាក្យឬក៏ក្រុមពាក្យដូចជាពាក្យថា the ដូចជាពាក្យថា some ឬក៏ a bit of នេះបាទបាទត្រូវបានជាធម្មតាត្រូវបានគេប្រើប្រាស់នៅខាងមុខនាមណានៅខាងមុខនាម example បាទមើលទីហោ I normally do the ironing while I'm watching television TV អញ្ចឹងមានន័យថាខ្ញុំតែងតែអ៊ុតខោអាវបាទអញ្ចឹងតាមពិតយើងអាចចាំហ្មងទៅណា to do the ironing បាទខ្ញុំជាធម្មតាគឺអ៊ុតខោអាវនៅពេលដែលខ្ញុំមើលទូរទស្សន៍បាទអញ្ចឹងមើលបដាអ៊ុតបដាអូខេធម្មតាបាទខ្ញុំក៏អ៊ុតខោអាវដែរណាជំនាញដែរព្រោះស្លៀកពាក់ខ្លួនឯងត្រូវអ៊ុតដែរបាទអូខេមួយទៀតបាទ he hoping to do a bit of skiing while he visit Bernard in Austria sorry in Austria គេថាគាត់សង្ឃឹមថា
nâng thưa ca lên ski nè bà bạn tịch bạn tuổi bà without skiing chỉ ski lên tịch tuổi nơi bên đại qua tên lên Bernard bạn ở Austria bà ở Austria đó bà chẳng là Bernard Austria nó cứ hiện ở bọn môi đại cọ khlang đó của cả nhà dân chạm ấy từ khi mình bắt thạc cọ cả đằng thạc cọ đây để sao ta lên ski cứ tỏ ta miền thạc cọ đó bà skiing đấy cứ miền thạc cọ và dân chi tụm lẹ bị lừa nôm mây máu bạn đấy ok chẳng dùng bà cho mùi nắng chỉ cần sự cam phê tụm này đấy đó bà sekarang PP từ tụi này laser dân từ chỉ ski lên nhưng từ bà rồi có ột khả ai chẳng tôi ở đây ột khả ai ở đây thế ok bà chẳng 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 bàn tay dân miền tra điện đó bà lấy xong rồi tới slide bàn tay okay we also used to talk about cleaning cooking gardening shopping washing bà rồi có washing up sorry គេថាយើងក៏ប្រើប្រាស់ do បាទដើម្បីនិយាយអំពីការសម្អាតការចម្អិនអាហារការធ្វើកិច្ចការងារសួនច្បារឬក៏ការទិញទំនិញណាទៅសារទិញទំនិញឬក៏បោកគក់ជាដើមបាទបោកគក់អញ្ចឹងទៅបាទទុក sample បាទសួរឧទាហរណ៍ I'm going to pan បាទចឹងគេឲ្យយើង compare ណាបាទ I'm going to pan មានន័យថាខ្ញុំនឹងលាបថ្នាំបាទដូចយើងលាបថ្នាំបន្ទប់លាបថ្នាំអញ្ចឹងទៅហើយមួយទៀត I'm going to do some panning បាទយើងអាចបើសិនបើយើងប្រើ to pan នឹងហ្មងក៏បានប៉ុន្តែបើយើងដាក់ប្រើ panning បាទនឹងជានាមអញ្ចឹងយើងប្រើជាមួយ do some ណាគេថាខ្ញុំនឹងធ្វើការលាបថ្នាំខ្លះៗបាទយើងលាបថ្នាំដូចថានៅផ្ទះយើងមានកន្លែងខ្លះវាស្លកពណ៌ឬក៏វាបែបណាមួយអញ្ចឹងយើងលាបថ្នាំឡើងវិញណាលាបថ្នាំវាអូខេបាទយើងប្រៀបធៀបមួយទៀតបាទ I'm going to read some book បាទខ្ញុំនឹងអានសៀវភៅខ្លះៗ but not ប៉ុន្តែយើងមិនអាចនិយាយថា I am going to do some book reading អត់បានទេណាអត់បាននេះគឺតាក់ទងជាមួយ structure បើជាពិសេសទៅអ្នកសិក្សាបងប្អូនណាបើសិនបើយើងសិក្សាពី structure ទៅក៏បានដែរបាទតាក់ទងយើងហៅថា structure ណាបើសិក្សាពីសំណង់ប្រយោគរបស់កិរិយាសព្ទឬក៏របស់ពាក្យនឹងតែម្ដងអាហ្នឹងយើងដឹងហើយពួកបានមិនបានគឺមិនមានន័យថាយើងចេះតែប្រើប៉ុន្តែនៅក្នុងនេះគេក៏ប្រាប់ថាយើងនិយាយថា to read some book បាន to do some penning បានតែដល់ to do some book reading អត់បានទេណាគេអត់ប្រើអញ្ចឹងបាទគាត់គេសួរថាមិនបើអត់បានបាទគេអត់ដែរប្រើអញ្ចឹងណាភាសាផងគេគឺអត់ប្រើអញ្ចឹងទេអញ្ចឹងជាចំនួនយើងប្រើពាក្យថា I am going to read some book អញ្ចឹងទៅណាប៉ុន្តែដល់ penning យើងអាចប្រើពាក្យ to do some penning អញ្ចឹងបានអូខេដូចខ្ញុំបាននិយាយខាងដើមថាមានអ្វីល្អក្រៅពីចងចាំណាហើយយើងជួបមួយយើងចាំមួយទៅបាទអរគុណច្រើនបាទសូមបន្តទៅខាងមុខទៀតបាទអូខេបាទឥឡូវយើងនៅក្នុងចំណុចទី2ដដែល normally ជាធម្មតា if there is an object present បើមានកម្មបត្តិ example some book បាទដូចជាមានពាក្យ some book after the verb បាទនៅខាងក្រោយកិរិយាសព្ទ we can make a sentence with a similar meaning with do plus ing គេថាយើងមិនអាចធ្វើប្រយោគមួយដែលមានន័យដូចគ្នាដោយប្រើសំណង់ប្រយោគ do បូក ing បានទេអានេះគឺចង់និយាយដូចខាងលើមិញបងប្អូនណា I'm going to pen ហើយមួយទៀត I am going to do some penning មិញណាបាទអាហ្នឹងយើងប្រើបានប៉ុន្តែពេលខ្លះគឺមិនជាទូទៅទេបាទអញ្ចឹងយើងដូចខ្ញុំនិយាយតដែរយើងជួបមួយយើងចាំមួយទៅតើពាក្យ noun ហ្នឹងប្រើមួយ verb ហ្នឹងណាបើយើងចង់ប្រើមួយ verb ហ្នឹងគឺប្រើ noun ហ្នឹងឬក៏ noun ខ្លះมันអាចប្រើមួយ verb ហ្នឹងបានទេអញ្ចឹងមានតែចង់ចាំអញ្ចឹងនៅក្នុងនេះគេចង់និយាយថាជាធម្មតាប្រសិនបើមានកម្មបត្តិណានេះមានកម្មបត្តិអ្វីចង់និយាយគឺមានកម្មបត្តិណារបស់កិរិយាសព្ទហ្នឹងណាបាទនេះដូចជា some book អញ្ចឹងបាទនៅបន្ទាប់ពីកិរិយាសព្ទយើងមិនអាចបង្កើតប្រយោគដែលមានន័យប្រហាក់ប្រហែលគ្នាដោយប្រើទម្រង់ do បូក ing បានទេ however we can talk in this way about ប៉ុន្តែយ៉ាងណាក៏ដោយបាទយើងអាចនិយាយតាមរបៀបមួយនេះអំពីដូចថា bird watching បាទចឹងអាចនិយាយថា do bird watching បាទមានតែទៅមើលបាក់សីបាក់សាអញ្ចឹងយើងទៅលេងសួនអីទៅឬក៏កន្លែងដែលមានបាក់សីច្រើននៅប្រទេសគេណាតែយើងអត់មានទេបាទធម្មតាណាតើសួនសត្វបានអាចមានអញ្ចឹងនៅប្រទេសគេតំបន់ខ្លះគឺសុទ្ធតែបាក់សីតែម្ដងណាគ្រប់ប្រភេទបាទណាយើងអត់ដែលមានសួនបាក់សីមានសួនសត្វធម្មតាណាបាទសត្វពាហនៈសត្វអីចឹងទៅតែ bird អត់តាន់មានបាទអញ្ចឹងស្រុកគេអាចមានអញ្ចឹងគេដាក់ទៅ do បាទមាន to do bird watching ឬក៏ to do letter writing បាទមានន័យថាសរសេរសំបុត្រ note taking បាទធ្វើការកត់ត្រា
sight seeing បាទទៅដើរមើលទេសភាពមើលនេះមើលនោះអញ្ចឹងណាយើងប្រើ to do នឹងបាន example បាទសូមមើល we did a bit of sightseeing in Paris គេថាពួកយើងបានទៅដើរមើលទេសភាពឬក៏មើលនេះមើលនោះនៅក្នុងទីក្រុងប៉ារីសបាទទៅដើរទៅមើលឡើយនេះមើលឡើយនោះអញ្ចឹងណាបាទយើងអាចប្រើមួយ do sightseeing នេះបាទមួយទៀត Paul often goes to do some bird watching គឺថាជារឿយៗគាត់ផលគឺតែងតែគាត់ទៅមើលសត្វណាបាទទៅមើលសត្វមានន័យថាគាត់ចូលចិត្តមើលសត្វអញ្ចឹងទៅគាត់ទៅតំបន់ណាដែលមានការអភិរក្សសត្វអញ្ចឹងគេទិញសម្បត្តិអីចូលមើលទស្សនាអញ្ចឹងណាអូខេ thank you បាទអញ្ចឹងចងចាំណាបាទមានអ្វីក្រៅពីចាំណាមិនអ្នកសិក្សាទាំងអស់បាទបាទយើងមើលចំណុចទី3បាទ number 3 yeah number 3 we talk about constructing or creating something we use make rather than do បាទនេះចងចាំកន្លែងនេះយើងមើលធ្វើការប្រៀបធៀបបាទយើងនិយាយដើម្បីនិយាយអំពីការសាងសង់បាទ constructing ការសាងសង់ការបង្កើតអ្វីមួយយើងប្រើប្រាស់ពាក្យ make ជាជាងពាក្យ do បាទព្រោះពាក្យហ្នឹងមានបកថាធ្វើដូចគ្នាណាធ្វើបាទអញ្ចឹងគេថាបើសិនបើយើងនិយាយអំពី construction ឬក៏ creating something យើងប្រើពាក្យ make ជាជាងពាក្យ do បាទណាលោក example the firm I work for makes children clothes គេថាក្រុមហ៊ុនដែលខ្ញុំធ្វើការឲ្យហ្នឹងបាទបងប្អូនគ្នាសូមអានlạiនេះចេះណាកុំអានជាប់ណាយើងអានថា the firm I work for តាមពិតអ្នកសិក្សាត្រូវនិយាយថា I work for the firm ណា the firm នេះបាទប៉ុន្តែអានេះប្រើទម្រង់លក្ខណៈ imperfect sentence ប្រយោគដែលបែបគេហៅថាសង្កត់ណាសង្កត់ន័យចឹងថាក្រុមហ៊ុនដែលខ្ញុំធ្វើការឲ្យហ្នឹងគាត់ធ្វើឬក៏យើងហៅថាធ្វើសម្លៀកបំពាក់ក្មេងៗបាទមានតែកាត់បាទផលិតចឹងណាសម្លៀកបំពាក់ក្មេងៗអញ្ចឹងយើងប្រើពាក្យ plural តែម្ដងណាបាទនឹងចងចាំបាទ I cut out pieces but she made the model all by herself បាទមានន័យថា I cut out pieces បាទមានន័យថាខ្ញុំកាត់ជាចំណែក but she made the model បាទមានន័យថានាងបានប៉ុន្តែនាងបានធ្វើជាគំរូណា model បាទ all by herself មានន័យដោយខ្លួនឯងអញ្ចឹងមានន័យថា model អ្វីដែលយើងធ្វើខ្ញុំកាត់ទៅបាទកាត់ជាចំណែកចេញមកបាទហើយប៉ុន្តែនាងបានធ្វើគំរូអ្វីៗហ្នឹងមានន័យថាបង្កើតគំរូហ្នឹងគឺដោយអ្វីៗទាំងអស់គឺដោយខ្លួនឯងណាបាទដោយខ្លួនឯងបាទចឹងនេះខ្ញុំអត់បានដាក់ make ណាអត់បានដាក់ make ជាអក្សរពណ៌ក្រហមបាទអូខេមួយទៀតបាទ I make some fresh coffee and gave her a cup បាទមានន័យថាខ្ញុំបានឆុងមួយហ្នឹងថាឆុងវិញធ្វើកាហ្វេណាបាទយើងហៅថាឆុងវិញណាបាទខ្មែរយើងហៅថាឆុងលេងធ្វើហើយណាបាទអញ្ចឹងខ្ញុំបានឆុងកាហ្វេថ្មីបាទមានន័យថានៅហុយអញ្ចឹងណា fresh coffee ហើយបានឲ្យនាងមួយពែងបាទឆុងឲ្យបានមួយពែងអរគុណអញ្ចឹងចង់ចាំបាទសូមមើលទៅមួយទៀត we also use make បាទ we also use make with certain noun បាទយើងក៏ប្រើពាក្យ make បាទជាមួយនឹងនាមមួយចំនួនបាទ particular when we are talking about an action that someone perform បាទមានន័យថាជាពិសេសបាទនៅពេលដែលយើងនិយាយអំពីសកម្មភាពមួយដែលនរណាម្នាក់កំពុងធ្វើនេះ perform ដែរបងប្អូនណា perform នេះក៏មិនស្រួលប្រើបានដែរពាក្យ perform នេះធ្វើនេះពាក្យនេះក៏អាចត្រូវតែយកមកនិយាយជាមួយរឿងហ្នឹងដែរណា perform ព្រោះពាក្យ perform នេះក៏គេហៅថាមានលក្ខណៈកម្រិតជាមួយ noun ដែរតើ noun ណាខ្លះដែលប្រើមួយ perform ណាខុសពីពាក្យ do ខុសពីពាក្យ make ដូចយើងណាឥឡូវទៅហៅមួយណា perform an operation ធ្វើការវះកាត់អូខេហើយដូចគ្រូពេទ្យអីចឹងបាទគាត់ធ្វើការវះកាត់ជំងឺផ្សេងបាទអត់ប្រើ do ទេអត់ប្រើ make ទេប្រើ perform ណាអញ្ចឹងយើងត្រូវចាំយើងថាពាក្យធ្វើហ្នឹងខ្មែរយើងស្រួលបាក់អត់មានអីបាក់សោះប៉ុន្តែអង់គ្លេសងាយណាស់អ្នកសិក្សាណាអញ្ចឹងបានខ្ញុំលើកយកមេរៀននេះអាចជំនួយមិនមែនមានន័យថាយើងរៀនមេរៀននេះឲ្យចេះ 100% ទេប៉ុន្តែច្រើនភាគរយណាស់ជួយដល់អ្នកសិក្សាច្រើនភាគរយមែនតើណាដែលយើងបានដឹងថាអូ do គេប្រើអញ្ចេះតា make គេប្រើអញ្ចេះ
នេះនាមទាំងអស់ហ្នឹងប្រើមួយ do នាមនេះប្រើមួយ make អូខេអញ្ចឹងយើងក៏មានគំនិតខ្លះដែរណាអញ្ចឹងអ្នកសិក្សាមិនមែនថាអាចមើលម្ដងនេះអ្នកសិក្សាយល់ទេប៉ុន្តែអាចយល់ខ្លះហើយមើលវាមួយសារពីរសារទៅណាអត់មានអីខាតទេណាអ្នកសិក្សាចំណាយពេលបន្តិចទៅបាទចំណាយពេលទៅដើម្បីចំណេះដឹងខ្លួនយើងបាទនេះដូចជាបានអង្គុយរៀនជាមួយខ្ញុំបាទផ្ទាល់ណាយើងមិនចាំបាច់ជួលគ្រូមួយខែ$200ទៅបង្រៀនដល់ផ្ទះអីចឹងណាដល់អានេះក៏ដូចជាខ្ញុំទៅបង្រៀនដល់ផ្ទះដល់អ្នកសិក្សាទាំងអស់ហើយអញ្ចឹងគ្រាន់តែបញ្យូមើលទៅណាប៉ុន្តែអ្វីដែលសុំមកវិញណាបាទអ្នកសិក្សាអាចជួយ like មួយណាអូខេបើសិនបើអាចមានសន្តានចិត្តជួយ share នេះដើម្បីអីបាទដើម្បីឲ្យអ្នកដទៃទៀតគាត់អាចបានរៀនជាមួយយើងណាហើយសម្រាប់ខ្ញុំអត់បានអីទេបាទបានចែកចាយចំណេះដឹងសប្បាយចិត្តដែរដែលអឺមិត្តអ្នកសិក្សាទាំងអស់រៀនហើយបានឲ្យមេដៃឡើងលើមួយណាបាទគិតថាល្អណាសូមកុំភ្លេចអាហ្នឹងអ្នកសិក្សាទាំងអស់គ្នាណាព្រោះខ្ញុំឃើញថា click ខ្លះដូចជាមួយច្រើនណាឡើង 1k 2k ណា 1k 2k ណាច្រើនដែរបាទ1000 view 2000 view ប៉ុន្តែឃើញការឲ្យមេដៃដូចតិចណាវាមកមិនវិញថាដោយសារអញ្ចេះអ្នកសិក្សាណាប៉ុន្តែអ្នកសិក្សាខ្លះគាត់មើលហើយគាត់អត់បានចាប់អារម្មណ៍រឿងថាឲ្យតម្លៃដល់អ្នកបង្កើតឯងដល់ដូចជា live អីចឹងដូចយើង Facebook អីចឹងយើងឃើញទៅយើង live មួយទៅមានន័យថាយើងឲ្យតម្លៃម្ចាស់ខ្លួនហ្នឹងឯងបាទអញ្ចឹងមានន័យថាខ្ញុំអត់បានអីយើងចង់បានតែប៉ុណ្្នឹងចង់បានថាview រួចហើយឬក៏រៀនរួចហើយសូមឲ្យផ្ដល់កិត្តិយសតែជួយ like មួយហើយបើសិនបើអាច share អានឹងចូលទៅក្នុង Facebook ផងអ្នកសិក្សាទាំងអស់ណាយើងអាចហៅថាបងប្អូនក៏បានដែរបាទណាព្រោះគិតថាប្រហែលជាវ័យប៉ុណ្ណឹងបាទអាចហៅបងប្អូនទាំងអស់ឬអ្នកសិក្សាទាំងអស់ជួយទៅប៉ុណ្ណឹងទៅដើម្បីឲ្យអ្នកសិក្សាដែលអតីតទៀតគាត់ឃើញទៅគាត់ចង់រៀនដែរណាអញ្ចឹងយើងអត់លាក់គំនួយទេណាសម្រាប់ខ្ញុំអត់លាក់ចំណេះដឹងទេខ្ញុំចង់អ្វីដែលខ្ញុំចង់ចេះគឺខ្ញុំចង់បង្ហាញដល់អ្នកសិក្សាទាំងអស់ចង់ឲ្យចេះដូចគ្នាណាបាទអត់មានបំណងអីទេបាទមិនថាធ្វើអញ្ចឹងទៅខ្លាយទៅជាអ្នកមានអត់មានអីទេបាទអត់មានអីទេណាបាទអញ្ចឹងគ្រាន់តែជួយចែកចាយចំណេះដឹងហើយតម្រាំយើងបានរៀបចំជា clip ជាមេរៀននេះគឺនិយាយតាមត្រង់អ្នកសិក្សាចំណាយពេលច្រើនណាស់ណាអ្នកសិក្សាបាទអ្នកទាំងអស់គ្នាគឺចំណាយពេលច្រើនណាស់តម្រាំរៀបបានហើយគិតគូរត្រឹមត្រូវហើយមើលចុះមើលឡើងហើយណាប៉ុន្តែអាចមាន mistake តិចតួចណាបាទអាចថា1% 2%អីចុះបាទណាមិនដល់រហូតដល់5%ទេបើពាក្យថា clip ខ្លះអត់មានបញ្ហាអីទាស់តែសោះបាទអញ្ចឹងអាចមានតិចណាមានតិចដូចជា clip ទី14ណា13ហ្នឹងបាទ13ដូចមានបញ្ហាតិចតាក់ទងជាមួយនឹងតាក់ទងជាមួយនឹងសំណួរបដិសេធណាបាទសំណួរបដិសេធដែលយើងសួរទៅឬក៏ការបង្កើតដូចជាគេហៅថា indirect question ណាបាទមានបន្តិចដែលខ្ញុំធ្វើការកែប្រែនៅក្នុងមេរៀនទី15បន្តិចណាបើសិនអ្នកសិក្សាបានរៀន clip មេរៀនទី15គឺខ្ញុំមានការកែតែបន្តិចខុសពាក្យវត្តមួយអាហ្នឹងខ្ញុំកែបាទខ្ញុំអត់ទុកឲ្យនៅមានកំហុសទេណាបាទអត់មានទុកឲ្យធ្វើកំហុសទេព្រោះអីអាហ្នឹងយើងមើលព្រោះអីវីដេអូនេះយើងអាចឬក៏មេរៀននេះអាចមើលទៅដល់100ឆ្នាំក៏បានដែរព្រោះចុះទៅក្នុងអ៊ីនធឺណិតដែរណាខ្ញុំទៅបាត់ក៏នៅតែអាចទុកស្នាដៃឲ្យអ្នកជំនាន់ក្រោយៗគាត់អាចរៀនបានណាអញ្ចឹងក៏សប្បាយចិត្តដែរបាទមិនអត់មានដូចកាក់អីរាប់ពាន់រាប់ម៉ឺនដុល្លារអីណាមកទេគឺថាខំកសាងទៅទុកទៅបាទអ្នកសិក្សាគេអាចរៀនបន្តណាបាទទុកតកេឈ្មោះទៅបាទអត់បានលុយកាក់អីទេអញ្ចឹងបានសំណពរអ្នកសិក្សាថាអាចជួយ share ឬក៏ជួយ like ទៅប៉ុណ្ណឹងណាអរគុណច្រើនណាអរគុណបាទឥឡូវសូមត្រឡប់មកបន្តទៀតណាអញ្ចឹងមើលឧទាហរណ៍បាទព្រោះនេះខ្ញុំចង់និយាយមិញបោបាច់បន្តិចណាអរគុណណាសូមរំខានឃើញថាយូរពេកប៉ុន្តែអត់ទេព្រោះអីការរៀនអ្នកគ្នាត្រូវនិយាយបន្តិចដែរបើសិនដូចជារៀនជាមួយម៉ាស៊ីនរៀនចាប់ភ្លាមនិយាយប៉ាត់ណាម៉ាត់ហ្នឹងបាទនេះដូចអង្គុយរៀនមួយខ្ញុំបានដែរណាហើយចឹងការក៏ពេលខ្លះក៏យើងរាយរាប់ទៅស្ដាប់តិចទៅវាអាចផ្ដល់នៅគតិជា perspective មួយជាទស្សនៈមួយអាចយើងក៏មិនគិតថាដឹងតែរៀនតែម្ដងមែនទេគឺតែស្ដាប់ដែរបាទព្រោះបទពិសោធន៍ចេះជួយ share គ្នាណាតែជួយ share ចឹងនិយាយថាខ្ញុំឆ្លងកាត់ពីមុនមកចេះតែនិយាយបន្តទៅជាងការស្ដាប់ព្រោះខ្ញុំក៏រៀនពីគ្រូដែរណាបាទខ្ញុំរៀនជាមួយគ្រូហ្នឹងគឺយ៉ាងចិត្ត20ឆ្នាំមកនោះបាទជិះពីឆ្ងាយមករៀនមួយគ្រូចំណាយទាំងពេលវេលាទាំងលុយកាក់មកប៉ុន្តែឥឡូវគឺស្រួលហើយសម្រាប់បងប្អូនទាំងអស់អាចមាននៅក្នុងដៃទៅមើលទៅណាអូខេខំប្រឹងរៀនទៅបាទណាអនាគតរបស់អ្នកទាំងអស់គ្នាទេបាទអរគុណហើយសូមឧទាហរណ៍ណាបាទ try not to make a noise បាទចូលព្យាយាមកុំឡូឡាណាអានេះគឺនិយាយបែបហ្នឹងមានន័យថាអត់តន់ឡូឡាទេណាបងប្អូនណាអាចប្រាប់មុន
ប្រាប់មើលថាចូលព្យាយាមកុំលោឡាកុំធ្វើឲ្យមានសម្លេងលោឡាណាគេប្រាប់ឲ្យដឹងតែបើយើងជួនកាលយើងថាកុំលោឡាពេកកាលណាបើយើងនិយាយថាកុំលោឡាពេកវាលោឡារួចទៅហើយណាសូម្បីតែខ្មែរយើងក៏ត្រូវតែយល់ដែរណាមិនថាអត់យល់ខ្មែរទៅយល់អង់គ្លេសទេអ្នកសិក្សាណាតើយល់ខ្មែរដល់យើងថាកុំលោឡាពេកកុំលោឡាពេកមានថាលោឡាហើយកុំឲ្យវាលោឡាពេកអញ្ចឹងមែន don't make so much noise អាហ្នឹងឧទាហរណ៍ណាកាលណាយើងថា don't make so much noise មានថាយើង make noise ហើយតែបើយើងនិយាយថា try not to make a noise មានន័យថាសូមព្យាយាមធ្វើម៉េចកុំឲ្យមានសម្លេងលោឡាកុំឲ្យមានសម្លេងអីមួយណាអូខេអញ្ចឹងមានន័យថានេះនិយាយមុនណាបាទនិយាយមុនណាព្រោះមាន noise បាទសំណួរមួយទៀតបាទ she made an offer for my car I can accept it អានេះបើយើងខ្មែរយើងហៅថា she made an offer for my car មានន័យថានាងបានឲ្យថ្លៃឡានចង់និយាយថាយើងចង់ទិញឡានអញ្ចឹងណាឲ្យថ្លៃបាទនាងបានឲ្យថ្លៃសម្រាប់ឡានផងខ្ញុំឲ្យថ្លៃហ្នឹងមិនមែនមានន័យថាឲ្យបានតម្លៃថ្លៃទេចង់និយាយថាខ្ញុំឲ្យឡានហ្នឹងណែចង់លក់ឡានខ្ញុំទិញណាអញ្ចឹងខ្ញុំឲ្យថ្លៃចំនួនថា$9,000អញ្ចឹងណា$9,500 $600អញ្ចឹងណានឹងឲ្យតម្លៃហ្នឹងបាទសម្រាប់ឡានរបស់ខ្ញុំដែលខ្ញុំអាចទទួលយកបានបាទអញ្ចឹងយើងទទួលយកហើយបាទអញ្ចឹងយើងប្រើពាក្យ make an offer for my car that I accepted បាទដែលខ្ញុំអាចទទួលយកបានអញ្ចឹងមានន័យថាខ្ញុំនិងនាងគឺត្រូវគ្នាខ្ញុំជាម្ចាស់ឡានខ្ញុំព្រមព្រៀងលក់ឲ្យនាងហើយនាងព្រមព្រៀងបាទទទួលយកតម្លៃហ្នឹងតែខ្ញុំទទួលយកតម្លៃហ្នឹងបាទដែលនាងផ្ដល់ជូនអរគុណសូមមើលទៅចំណុចមួយទៀតបាទនេះជាចំណុចសំខាន់ណាស់អ្នកសិក្សាអ្នកគ្នាចំណុចសំខាន់នេះគឺចង់បញ្ជាក់ថានេះគឺជានាមមួយចំនួនណាដែលប្រើជាមួយ make បាទអញ្ចឹងចងចាំទៅមានអ្វីក្រៅពីចងចាំទេបាទច្រើនណាអញ្ចឹងយកមកប៉ុណ្ណឹងគឺសឹងតែអស់ដែរហើយអញ្ចឹងអ្នកសិក្សាមិនទៅស្វែងរកណាទេបើរកតិចក៏រកទៅប៉ុន្តែឲ្យចាំតែប៉ុណ្្នឹងគឺថាប្រសើរក្រៃលែងតែម្ដងអញ្ចឹងយើងចាំថានាមក្រហមទាំងអស់នេះបាទប្រើជាមួយនឹងកិរិយាសព្ទ make បាទសូមមើលបន្តសិន other noun commonly used with make include បាទនាមដតីទៀតដែលជាទូទៅប្រើជាមួយ make គឺមានណាដូចជា make an announcement បាទធ្វើការប្រកាសអីចឹងទៅជូនដំណឹងឬអីមួយណាបាទ to make an application មកពី apply ណាធ្វើការដាក់ពាក្យសុំធ្វើការអីចឹងដាក់ពាក្យធ្វើអីមួយចឹងណាអូខេ to make an arrangement បាទធ្វើការរៀបចំmake an attempt ធ្វើការប៉ុនប៉ងធ្វើការព្យាយាមto make a choice បាទធ្វើការជ្រើសរើសបាទ to make a comment បាទធ្វើការអត្ថាធិប្បាយបាទ to make contribution បាទធ្វើការលះបង់បរិច្ចាគអញ្ចឹងណាទៅលុយកាក់អញ្ចឹងយើងធ្វើការបរិច្ចាគលុយកាក់ផងយើងទៅជួយអ្នកក្រីក្រឬក៏ជួបបញ្ហា to make a decision ធ្វើការសម្រេចចិត្ត to make a difference បាទធ្វើឲ្យមានការខុសប្លែកគ្នាណា to make a discovery បាទធ្វើការរកឃើញ to make an inquiry ធ្វើការសាកសួរណាស៊ើបអង្កេតអីចឹងណា inquiry to make an excuse ធ្វើការដោះសារណាអញ្ចឹងយើងមកធ្វើអីមួយខុសអញ្ចឹងដោះសារទេ to make a habit of doing something បាទធ្វើអ្វីមួយជាទម្លាប់បាទមានន័យថាធ្វើអ្វីមួយជាទម្លាប់ណា to make a habit of doing something to make a list បាទ to make a list មានន័យយើងធ្វើជា list បាទធ្វើជាបញ្ជីដាក់បញ្ជីតាមលំដាប់លំដោយអញ្ចឹងទៅបាទ to make a journey បាទធ្វើដំណើរ to make a mistake បាទធ្វើឲ្យមានកំហុស to make money បាទរកលុយឬក៏ to make a call ឬក៏ to make a phone call ទូរស័ព្ទ to make a plan ធ្វើការរៀបចំគម្រោងការ to make a point បាទ to make a point នេះបើសិនបើតាក់ទងដោយថាលើបើ point នេះយើងសំដៅទៅលើបន្ទុកអីចឹងណាដែលយើងលេងកីឡាលេងអីទាត់បាល់អីចឹងឬក៏លេងកីឡាដែលយើងអាចទទួលបានមួយបន្ទុកអញ្ចឹង to make a point មានន័យថាទទួលបានមួយបន្ទុកបាទទៅយើងទាត់ចូលវាយចូលអីចឹងណាបាទអូខេ to make a promise បាទធ្វើការសន្យា to make a remark បាទធ្វើឲ្យមានការកត់សម្គាល់អីមួយ to make a remark to make a sound បាទធ្វើឲ្យមានសំឡេង to make a speech ធ្វើសន្ទរកថាអូខេ to make a suggestion ធ្វើការផ្ដល់យោបល់បាទអរគុណណាអញ្ចឹងមាន noun ច្រើនណាស់អញ្ចឹងអ្នកសិក្សាចងចាំទុកទៅថាតើ noun ទាំងអស់ថាចាំថា noun ទាំងអស់នេះគឺប្រើជាមួយ make ណាអញ្ចឹងកាលណាយើងឃើញពាក្យ make ពាក្យអីចឹងមកជួនកាលយើងប្រឡងអ្នកសិក្សាណា
ប្រឡងគេដាក់ឲ្យមួយពីរមកគេឲ្យយើងជ្រើសរើស make ជ្រើសរើស do ជ្រើសរើស performance អីដូចខ្ញុំបាននិយាយមិញអញ្ចឹងណាបាទដើម្បីបំពេញនៅក្នុងចន្លោះអីចឹងយើងបានសិក្សានេះយើងដាក់ទៅព្រឹបស្រួលណាតែអត់ទេយើងអត់ដឹងទេហើយក៏មិនងាយដែរអ្នកសិក្សាណាមិនងាយថាទៅរកមួយនេះតាមវចនានុក្រមមិនងាយទេបាទមិនងាយទេណាខ្ញុំសូមជម្រាបអ្នកសិក្សាថាមិនងាយទេអញ្ចឹងបើសិនបើមាននៅទីនេះហើយទោះបីឥឡូវថាយើងបានរៀនមិនចាំទាំងអស់ណាមិនចាំទាំងអស់ទេអញ្ចឹងឆ្ងល់យើងចាំថាអូនៅក្នុងคลิปបាទคลิป YouTube ណាលោកគ្រូបណ្ណាបាទគឺថា vanna.education ហ្នឹងបាទមានអាហ្នឹងអញ្ចឹងយើងទៅ view មើលផ្លែទៅណាហេបាទមើលបន្តិចទៅយើងនឹងឃើញណាបាទប៉ុន្តែក្នុងនេះខ្ញុំបានឧទាហរណ៍តែមួយណាអ្នកសិក្សាដោយសារវាចង្អៀតពេកខ្ញុំឧទាហរណ៍ជូនតែមួយទេបាទជាឧទាហរណ៍ណាអូខេ you are old enough to make your own decision បាទមានន័យថាអានេះខ្ញុំតែងតែសួរទៅសិស្សទាំងអស់ដែរណាឲ្យបកប្រែជាភាសាខ្មែរយើង old enough ណាអ្នកសិក្សាមើលស្មានបន្តិចមើល old enough បកថាម៉េច you are old enough to make your own decision អូខេអញ្ចឹង make នេះប្រើជាមួយ decision នេះណាបាទខ្ញុំមើលគិតតិចមើលតើពាក្យថា old enough នឹងបកយ៉ាងម៉េចណាខ្ញុំតែងតែធ្វើតេស្តបាទបាទសិស្សខ្លះបាទចំនួនធំណាស់ដែលខ្ញុំបានជួបខ្ញុំចាប់អារម្មណ៍អញ្ចឹងទៅខ្ញុំមើលដល់គ្នាបកតិចមើល old enough ណាជួនកាលយើងអត់បានគិតទេណាចេះតែអានតាក់ទងតែជាមួយនឹង communication អត់គិតអំពីគេហៅថា accuracy អីចឹងក៏គិតតែនិយាយទៅណាចាស់ល្មមអីចឹងទៅណាអូខេអញ្ចឹងមិនបកថាចាស់ល្មមទេបាទអញ្ចឹងយើងបកថាអ្នកឯងធំហើយអានេះដូចម៉ាក់អញ្ចឹងដូចប៉ាអីចឹងដូចអ៊ំដូចយាយយើងអីចឹងគាត់និយាយមកកាន់យើងថាអ្នកឯងក្មួយឯងកូនឯងហ្នឹងចៅឯងហ្នឹងធំហើយត្រូវតែចេះធ្វើការសម្រេចចិត្តដោយខ្លួនឯងណាត្រូវតែចេះធ្វើការសម្រេចចិត្តដោយខ្លួនឯងបាទហើយបើសិនសម្រេចចិត្តដោយខ្លួនឯងហើយត្រូវតែទទួលយកនៅលទ្ធផលដែលយើងបានសម្រេចចិត្តថាធ្វើបែបនោះណាអញ្ចឹងអត់កិច្ចបានទេណា responsibility ហ្នឹងទំនួលខុសត្រូវយើងអត់កិច្ចទេអរគុណអញ្ចឹងឧទាហរណ៍ជូនតែមួយទេប៉ុន្តែយើងចាំទាំងអស់ហ្នឹងណាទាំងអស់ណោទាំងអស់ហ្នឹងបាទពិតជាពិសេសណាស់អរគុណសូមមើលទៅចំណុចមួយទៀតណា Okay, we use make to say how successful someone was or would be in a particular purpose យើងអាចប្រើពាក្យ make ដើម្បីនិយាយថាតើនរណាម្នាក់ទទួលបានជោគជ័យរបៀបណាឬក៏ថាតើបាទ would be a particular purpose ថាតើវាស្ថិតនៅក្នុងគោលបំណងពិសេសបែបណាមួយណាបាទយើងប្រើ make example មួយទៀតហ៎ he would probably have made an excellent prime minister គេថាគាត់ប្រហែលជាបាទបានធ្វើជានាយករដ្ឋមន្ត្រីដ៏អស្ចារ្យម្នាក់តែចង្ការខ្ញុំយើងឧទាហរណ៍បែបនេះចង់និយាយថាអ្នកខ្លះគាត់គិតថាអូជា idol ផងគាត់ណាជានាយករដ្ឋមន្ត្រីដែលល្អឥតខ្ចោះសម្រាប់គាត់អាចទទួលយកបានហើយណាប៉ុន្តែអ្នកខ្លះទៀតថាអត់តន់ទទួលយកបានទេប៉ុណ្ណឹងសម្រាប់ខ្ញុំអញ្ចឹងណាអញ្ចឹងគេប្រើពាក្យ probably ណាប៉ុន្តែយើងគិតថាខ្លាចទៅជា excellent prime minister វាមិនស្រួលទេ excellent teacher ក៏វាមិនស្រួលដែរណាបាទ excellent student ខ្លួនឯង learner ខ្លួនឯងហ្នឹងក៏មិនស្រួលដែរបាទណាអូខេអរគុណសូមមួយទៀតបាទ that old table would ឬក៏ will ក៏បានបាទយើងអាចប្រើ would make ឬក៏ will make a good place to put the television គេថាតុចាស់មួយហ្នឹងគឺអាចបាទធ្វើជាកន្លែងមួយដ៏ល្អសម្រាប់ដាក់ទូរទស្សន៍បាទអញ្ចឹងមានន័យថាយើងលែងប្រើយើងទៅដាក់កាលវាទៅខាងទៅដាក់ទូរទស្សន៍ពីលើមកណាអាចជាកន្លែងមួយដ៏ល្អដើម្បីដាក់ទូរទស្សន៍បាទពីលើមកមើលវាទៅណាអរគុណអញ្ចឹងយើងឃើញថាយើងបានសិក្សាច្រើនហើយតាក់ទងជាមួយនឹងការប្រើ do និងប្រើ make ណាអ្នកសិក្សាដល់គ្នាអញ្ចឹងយើងត្រូវតែចងចាំថានាមមួយចំនួនมันអាចមានការប្រើដោយគិតស្មានថាបែបនេះបែបនោះបានទេអញ្ចឹងត្រូវតែចាំថាតើនាមមួយចំនួនណាដែលប្រើមួយ do បាទយើងបាន mention យើងបានលើកឡើងក្នុងមេរៀនយើងហើយថាតើនាមមួយណាបាទប្រើជាមួយ make បាទយើងបានលើកហើយពេលខ្លះនាមខ្លះតាមធម្មតាប្រើមួយ make ប៉ុន្តែយើងអាចប្រើនៅក្នុងភាសានិយាយប្រើ do ដែរណាយើងសង្កេតឃើញចាំមិញថាដូចជាការធ្វើសក់ណាការធ្វើកញ្ចក់ហ្នឹងដូចខ្មែរយើងតែម្ដង
បាទយើងប្រើពាក្យ do ដែរណាបើតាមធម្មតាយើងប្រើ make បានដែរអូខេអញ្ចឹងអរគុណច្រើនណាអ្នកសិក្សាទាំងអស់គ្នាដែលបានតាមដានសិក្សាជាមួយខ្ញុំបាទអញ្ចឹងសូមរងចាំមេរៀន grammar យើងល្អៗជាច្រើនទៀតដែលខ្ញុំចេះតែកំពុងតែរៀបចំរហូតមកហើយណាអរគុណច្រើនអ្នកសិក្សាបាយបាយ see you next